រៀមបាទអូមកជើងរៀមបាទអូមកជើងបាទលើកទី1គេចាញ់បន្ទុកខាងផ្លាពេជ្រហើយសម្រាប់អាគូពិសេសទី1ទឹកទី1ថ្ងៃនេះអ្នកបាត់ដំបងប៉ះជាមួយនឹងអ្នកកំពង់ចាមហើយបាទដាវីតនេះគេថាអ្នកកំពង់ចាមរីឯអ៊ីចយនេះគឺអ្នកបាត់ដំបងបាទអាយយចូលមកដៃខាងឆ្វេងណែអ៊ីចយចូលក្តាំដៃគ្នាទៅវិញទៅមកកូនសិស្សរបស់លោកគ្រូផាត់ណាបាទកូនសិស្សរបស់លោកគ្រូសេនពុនអេនអាយ៉ាជើងលោកក្តាប់ដៃអ៊ីចយទាត់ទាត់អាយ៉ាលោកក្តាប់ដៃសមមកវិញបុកមកចង្គង់ទាត់មកជើងរបស់អ៊ីចយអាអ៊ីចយឈ្នះ13ដងបាទហើយសម្រាប់ដេវីតវិញគាត់ឈ្នះ8ដងចាញ់2ដងទេបាត់ដៃខាងឆ្វេងរបស់ដេវីតហើយក៏ខោតមួយកន្លែងនេះទាត់មកជើងចាក់ជើងជាប់រឹងនេះអ៊ីចយលោកគ្រូអាជ្ញាក្រាបជាការប្រកួតគឺលោកគ្រូពុនធីបាទមកជើងតមកជើងមកអាយចាក់ជើងជាប់កន្លែងនេះរៀបគ្នាទៅវិញទៅមកចាក់កាច់បំបាក់គ្នាជង្គង់ជង្គង់ជង្គង់ទៅជង្គង់មកអឺឆ្ងាញ់មែនតើក្រាបគូនេះចូលមកក្រាបទឹកទី1នេះគឺស្វិតស្វាញមែនតើអាបើសិនបើវៃបីឲ្យតែវៃបីទឹកបាទវៃបីទឹកគឺទលេចាំអ៊ុតហើយហើយជង្គង់លោកដាក់ដៃស្រាប់មួយវិញមួយរបស់បានកាក់ដេវីតដេវីតចាក់ជង្គង់មួយខោម្ដាយលោកគ្រូវុធីថាប្រាប់ជួនណាអាដើរចូលវាយបាត់ដៃអាវាយក្តាប់ដៃទៅវិញទៅមកទាត់មកជើងដាក់បាត់ដបងប៉ះជាមួយអ្នកកំពង់ចាមអាដើរចូលលុំម្ដាយពេញបុកខាងឆ្វេងរបស់រដ្ឋីចយបាទអាគីឡូគីឡូ51ណាបាទចឹងបងប្អូនបាទគឺយើងចង់បានទំពាំងឫស្សីល្អដល់យើងស្រោចទឹកទំពាំងដើម្បីឲ្យខ្លាចទៅជាឫស្សីដែលរឹងមាំទៅថ្ងៃអនាគតបាទអាដើរចូលទាត់ជើងក្រោមមួយសិនអូហូតាវីតនេះកវីក្បាលចូលមកដល់ពេញរបស់អីចយកវីក្បាលដល់ចូលលុកក្តាប់ដៃឯងខាងស្ដាប់អត់ដល់ទេចាក់ទុកមួយលុកក្តាប់ខាងទៅខាងមកអាដើរចូលកន្លែងនេះចាក់ជង្គង់រៀនទៅវិញទៅមកជង្គង់ទៅវិញទៅមកចាប់បោកមួយសិនលោកគ្រូវិញ្ញាការប្រកួតលំនួនមុធីញែកកីឡាករឲ្យក៏អូប្រកួតបន្តទៀត50វិនាទីចុងក្រោយបាទសូមបញ្ជាក់ថាគូឈ្នះបាទក្រុមហ៊ុនខ្មែរបរជីសនិងជីមុងគ្រប់និងឧបត្ថម្ភលើកទឹកចិត្តបាទលើតម្លៃខ្លួនបន្ថែម50ម៉ឺនរៀលហើយបើថាខ្មែរគឺម្នាក់ពាក់កណ្ដាលណាអឺដល់ចូលបាទចរងវាយទៅលើទុំទឹកខាងខាងស្ដាំរបស់អ៊ីចយអ៊ីចយថយបន្តិចអដាវីតដល់ចូលដាវីតនេះក្រាអីអូចូលក្រាបដៃពេញទៅពេញមកអាកំពុះលើកខ្វះគ្នាបន្តិចជួយទេអត់អីទេបាទខ្ញុំដល់ចូលលូកម្លាយខាងឆ្វេងរបស់ដាវីតអ៊ីចយតាំងធំអ៊ីចយថយក្រោយនេះដាវីតដាវីតទាត់មកជើងចាក់ជើងលូកក្រាបដៃកន្លែងខាវនេះបោកអត់អីអត់អីទេអើបន្តការប្រកួតទៅទៀតបាទបន្តការប្រកួតអាញាក់ទៅញាក់មកអ៊ីចយថយក្រោយតិចដល់ការប្រកួតនៅទឹកទី2បាទគូពិសេសទី2គូពិសេសទី1បាទទឹកទី2ហើយណាណាចាក់មុខមួយសិនមកច្រត់វិស័យបាទរបស់បែបចាក់ដេវីតណាអ៊ីចយអ៊ីចយចូលទៅដល់ដៃទៅកាច់វិញពេញស្អាតមែនទែនអត់គាត់មកជើងខាងដៃអាគ្រាចាក់មកសង្គមសង្គមទៅវិញទៅមកបោកអត់អីទេដេវីតអ្នកកំពុងចាមរទីចយអ្នកមងបាននៅមងបាទខាច់បាត់ត្មងអាដើរចូលអូយមកដៃប៉ាំងដៃទឹកចាយអ៊ីចយចូលមកដៃខាងឆ្វេងរបស់អ៊ីចយអ៊ីចយថយទាត់មកជើងទាត់ទីទាត់ទៅខ្យល់ទេអាយ៉ាក្តាប់ដៃរបស់រទីអ៊ីចយអ៊ីចយនេះមកកាន់សង្វៀនអេស្ទីនេះពីរលើកហើយបាទលើកទី1គេចាញ់បន្ទុកខាងផ្លាពេជ្រហើយសម្រាប់បាញ់កាក់ដេវីតនេះមកសង្វៀនអេស្ទីនេះទៅលើលើកដំបូងទេគេថាតតែទំពាំងទំពាំងនេះកាត់តែទំពាំងមាសដែរបាទចឹងដល់ជួយស្រោចទឹកទំពាំងទៅបានអាចជួយស្បែកដល់រឹងមាំទៅថ្ងៃអនាគតបាទអាចចាប់ដល់ចូលតាចូលចេញក្តាប់ដៃរបស់ទីចយអាទីចយថាអត់ទៀតទេបងអើយដល់តែចូលវាយហើយអាទាត់ជើងក្រោមមួយសិនអាទៅគ្រូនួនគុំទីឲ្យអ្នកទីប្រកួតបន្តទៀតបាទគូទី2បងប្អូន1គីឡូ60កង់ចេញមករៀមបាទអូមកជើងបាទមកជើងនេះ 2 3 បាទមកជើងមិនមែនទេឥឡូវ 5 5 6 6 7 7 8 8 អូយអូយ ទេ អូយពន្លងថ្មីមួយទៀតហើយរបស់លោកគ្រូសែនបន្ថេ។